ជំរាបសួរនិងសួស្តីទៅកាន់មិត្តភ័ក្តិទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីរបស់យើងទៀតហើយនេះគឺជាថ្ងៃទី1នៃបុណ្យអុំទូករបស់យើងប៉ុន្តែគឺយើងអត់ទៅលេងទីក្រុងភ្នំពេញទេគឺយើងធ្វើដំណើរកំសាន្តទៅលេងខាងប៉ែកកោះកុងហើយគឺនៅខាងម្ដុំតបជាងហើយនេះគឺជាសកម្មភាពទាំងអស់នៅក្នុងវីដេអូរបស់យើងអញ្ចឹងចង់ដឹងថាពួកយើងវេទនាយ៉ាងណាហើយជាមួយនឹងទស្សនវិជ្ជានៅក្នុងវីដេអូនេះយ៉ាងណាដែរកុំភ្លេចតាមដានដល់ចប់ណាគឺយើងចាប់ផ្ដើមរៀបចំចេញដំណើរតាំងពីព្រឹកព្រលឹមតែម្ដងគឺយើងធ្វើដំណើរចាប់ពីម៉ោង4ទៅហើយនៅក្នុងថ្ងៃនេះដែរគឺភ្លៀងតាំងពីព្រឹកព្រលឹមតែម្ដងអញ្ចឹងការធ្វើដំណើររបស់យើងនេះដែរគឺកាត់ភ្លៀងទាំងព្រឹកតែម្ដងគ្រាន់តែចេញពីផ្ទះភ្លៀងគឺសាមតែម្ដងដោយអ្នកទាំងអស់គ្នាឃើញអញ្ចឹងគឺយើងជិះម៉ូតូតាំងពីល្ងាចរហូតដល់មេឃបើកថ្ងៃប៉ុន្តែមេឃនៅតែភ្លៀងដដែលហើយអញ្ចឹងធ្វើឲ្យបរិយាកាសនៅសងខាងផ្លូវគឺនៅតែអែមដដែលគឺបេះមែនតើគឺខ្ញុំឲ្យបេះមែនតើផ្លូវកោះកុងគឺមិនតាន់ធ្វើឲ្យជាស្ថាពរនោះទេកន្លែងខ្លះក៏ធ្វើស្អាតហើយកន្លែងខ្លះទៀតក៏នៅតែផ្លូវដីដដែលអញ្ចឹងការធ្វើដំណើរលើកនេះគឺរៀងលំបាកលំបិនបន្តិចបណ្ដាទីនេះគឺយើងមកដល់ផ្លូវបត់ចូលទៅខាងតបជាងហ្នឹងហើយបរិយាកាសនេះទីនេះគឺនៅតែអែមដដែលផ្លូវនៅតែគ្រោះក្រហមដដែលហើយជាមួយនៅខាងឆ្វេងដៃគឺភ្នំហើយខាងស្នាមដៃគឺស្ទឹងប៉ុន្តែផ្លូវនេះគឺគេធ្វើលបងពាត់យូរហើយអញ្ចឹងយើងមើលអត់សូវឃើញទេសភាពប្រមាណនោះទេហើយបណ្ដានេះគឺយើងមកដល់ស្ពានដែកហើយស្ពានដែកនេះធ្វើដំណើររាល់ដងតែងតែកាត់ស្ពានដែកនេះឯងនៅតែអែមដដែលនៅតែប្រឡាក់ដីក្រហមដដែលអញ្ចឹងទឹកនៅទីនេះគឺថ្លាមែនទែនប៉ុន្តែវាមិនមែនជាគោលដៅរបស់យើងទេអញ្ចឹងយើងត្រូវបន្តដំណើរទៅមុខទៀតយ៉ាដូចណាគេអញ្ចឹងជីបដាថតវីដេអូបដាបែប sweet អញ្ចឹងណាឥឡូវគឺយើងមកដល់ជើងភ្នំហើយនៅទីនេះគឺគេមានប្រាស់គឺមួយម៉ូតូគឺគេយក 3000 រៀលគឺយើងគឺបានភេលុយឲ្យគាត់ហើយក៏គាត់ក៏បានបើកប្រាស់ឲ្យយើងធ្វើដំណើរទៅហើយដូចអ្នកនរគ្នាឃើញអញ្ចឹងភ្នំខាងលើនេះគឺយើងទៅជិះម៉ូតូឡើងទៅលើហើយបើទេសភាពវិញគឺកប់មែនតើខាងឆ្វេងស្ដាំដៃគឺសិតតែចការបស់គេហើយផ្លូវវិញក៏អែមដែរហើយបើនិយាយពីផ្លូវដែលឡើងទៅលើវិញក៏មិនពិបាកអីណាស់ណាដែរគឺគេចាក់បេតុងតាំងពីជើងភ្នំរហូតទៅដល់លើកំពូលភ្នំតែម្ដងព្រោះនៅខាងលើនោះក៏ជាទំនប់ពរាគិសនីគ្រីរំ3នៅលើហ្នឹងហើយនិយាយពីបរិយាកាសនៅទីវិញគឺអែមខ្លាំងមែនតើខាងឆ្វេងដៃគឺជាភ្នំហើយខាងស្ដាំដៃគឺជាជ្រោះអញ្ចឹងគឺខ្យល់បក់មកជិះម៉ូតូគឺត្រជាក់ស្រួលមែនតើនេះហើយគឺជាស្ទឹងពពកប៉ុន្តែដោយសារតែយើងមកហ្នឹងគឺរៀងថ្ងៃដែរហើយអញ្ចឹងគឺអត់មានពពកទេពពកភាគច្រើនគឺចុះនៅពេលព្រឹកព្រលឹមហើយនៅពេលយប់តតែមានភ្លៀងទៀតទើបមានពពកពួកយើងក៏សម្រេចចិត្តដែរថាអត់គេងនៅទីនេះទេគឺយើងធ្វើដំណើរតទៅកន្លែងវាលមករា camping ដែលត្រូវលុកចូលព្រៃនៅពេលបន្តិចទៀតនឹងឯងទឹកលីងឥឡូវគឺយើងមកដល់ទីតាំងថ្មីមួយទៀតហើយកន្លែងនេះគឺយើងជិះនៅលើទំនប់ទឹកតែម្ដងខាងឆ្វេងដៃនេះគឺជាបឹងធំមែនទែនទឹករាប់ម៉ឺនលីត្រហ្មងយើងជិះទៅវិញទៅមកស្វែងរកកន្លែងលេងទឹកណាព្រោះដោយសារតែជិះម៉ូតូមួយថ្ងៃហើយក៏មួយទឹកភ្លៀងតាំងពីផឹករហូតដល់ថ្ងៃដែរអញ្ចឹងជិះម៉ូតូក៏កន្លែងលេងទឹកតិចសិនចុះជិះឡើងមករកកន្លែងហក់ទឹកឃើញហើយកន្លែងនេះគឺអែមមែនទែនយើងអាចហក់ទឹកបានប៉ុន្តែហើយដែលពិសេសជាងគេនោះគឺបន្ទាប់ពីលេងទឹកហើយក៏មានអ្នកភូមិជិះមកប្រាប់ថាអូនកុំឲ្យលេងទឹកនៅកន្លែងហ្នឹងព្រោះកន្លែងនេះគឺទឹកទំនប់អគ្គិសនីគឺគេហូរទៅក្រោមហ្នឹងអញ្ចឹងខ្លាចយើងបូមទៅក្រោមអញ្ចឹងលេងបានតែផ្លែតលេងទៅលេងចប់ហើយក៏ដល់គ្នាអង្គុយភ័យតែម្ដងថាបើសិនជាលេងទឹកសោកទៅក៏មិនដឹងជាយ៉ាងណាដែរ
ចឹងគឺដូចអ្នកទាំងអស់ឃើញចឹងគឺយើងមុជទឹកតបានផងត្រូវមកចូលព្រៃលើកនេះមិនមែនត្រឹមតែមុជទឹកភ្លៀងទេគឺមុជទាំងភក់ទៀតហើយនៅផ្លូវក្នុងព្រៃនេះដែរគឺគឺបរិយាកាសអែមែនតើហើយបើនិយាយពីសត្វចលែនៅក្នុងនេះវិញគឺមួយសឹងសិនតែប៉ិនមេជើងសឹងតែប៉ិនតងហើយគាត់តែឃើញចលែនឹងក៏ញាក់សាច់ដែរហើយផ្លូវវិញគឺមានកន្លែងខ្លះគឺដើមឈើបាក់ត្រូវជីកអោនក្រោមដើមឈើបើធ្វើដំណើរយូរមែនតើធ្វើដំណើរចេញពីព្រៃមួយចូលទៅកាន់វាចេញពីវាចូលទៅកាន់ព្រៃចម្ងាយផ្លូវពីហ្នឹងទៅគឺអត់ឆ្ងាយទេប្រហែលប្រហែលជាតែ5គីឡូទេប៉ុន្តែគឺផ្លូវនិយាយពីថាជីប្រហែលជាជាង2ម៉ោងបានទៅដល់តែចេះហើយយើងទៅត្រង់ទេពូបាទពូបាទពូ Đợt tất cả bảy bay chúng tôi còn cho bác này. Ô đẹp áo cái đây. Cao bạn ơi. Thôi khỏi vinh ba là bộ. Chân vào đây. Cỏ lư. Nước cái đặt thằng này đặt đi. Đặt thằng nào qua. Đây này là ngõ cái này lấy tôi tập hiệp chẳng xong cái bóng mũi đó trời anh ấy mà tô mai khi đem xa cho mà cho phẩy mà đây đi ví dụ mọi người phi sẽ cho con thầy chỉ nhận nè nhận nó không phải là cái nào mới chơi đây có từng ai lên cái này Mama đỡ tiếp. Aku mamu nak. Cái lái này đây cứ chỉ vẽ mê trong và trà bấy. Cái lái nó cứ tập thầm cho cái hai dân cứ thử chỉ mà tô chlong cắt spiên môi phai chụp bần mê đầy để đối thằng này kênh pù của bông đặt vừa những spiên nên cứ tụi bên tên hay tắc hồ khlang bên tên chẳng như vậy cứ mê trong và trà bấy. Cái lái này cứ mất phẹ nhau quật lên sỏi bên tên do ai chân lên nâng mà chân lỗ vậy tới chỗ gọi khơi chân lên nó cứ nhung rốt mòn vì làm ta phải thôm bị cùi khai và đó khơi chân lên tụi nơi tia ở xây khai mà này bên tên này cứ thôm bên tên
này cũng mơ cái này nên cứ đậm bậy bộ vậy lại này cứ tật hồ lang bên tên này những thiềm đầm ná lang mà tàu ấy lang mà tàu pu tao muốn này bạn lòng mà tàu cái này dương mà đâu tôi nhẹ nhẹ nâng chẳng là lời cứ mà tàu cái này dân cứ bán lòngพอดเอาให้บัดดาลเวียงมวยอย่ายังชุบสำราบให้จีมันติดทำใบยอกระลังจีตัวมุกตีได้นะไอ้บัดต่อไปบ้านชุบสำราบยอกระลังมันติไอ้ยังก็เพื่อดำนาได้ติดบัดดอนี่คือกัดเวียงโจไปตีได้อย่าถึงสาวไปให้จีประมาณแต่ประมาณกิโลติดไอ้เวียงนี่คือสบายเลยมันเนี่ยสแนปมาโตไตรเนี่ยปันไตสแนปยมมาโตถึงเงินจีแต่อันประหยัดที่คือดูอะไรจังคือจีตนอมเหมือนเดิมมาโตยมคืออดประบาที่ปันไตขอนะถ้ายังด่าบานได้ชรายังคือเวียถึงเรียงถึงเงินติอะไรก็ยังโชว์ตัวการปรายเดียดปรายนี่คือจะปรายจ้องคอยเดเธอตลอดแล้วยังจับตามนานแต่ก็คนนี้นะจังบัตัวปีทเวอร์ตนาฉลองกัดเพียบลมบะลมเบินในขนมเปรย์โดยหายอะไรคือยังบัดอตีต่างในยังแต่บ่ต่างจบนั่งไงย่าคือกระไรนั่นคือ best man แต่มาดองคือแอมมันแต่ออดสไตล์กันหลังของการชิมโตมาเลยปูที่นี่คือเมียนตักหายจมูกหนึ่งสตึงเลยจุดหนึ่งมันแมนอาจจะนบได้ยังชีมาโตเลยหนึ่งมันนั่นคือขางหนึ่งหายยังมีปะยากาเป็นคือสงัดเราถนัดคลายแต่มาดองปูได้ยังเกยนึงคือในจุดดาวเชื่อมวยทองไอ้ดิในเคยตักนี่จ้ะตักนั้นคือโหคลังเหมือนแต่ปูได้สามไม่ตึมเพลียงหาวอยู่ไอ้บนนั้นนั้นเป็นคือสแตทไตรแต่มาดองยังมาดาวเรียมตอนเหยียบชาไม่ได้คือน้องคนนี้แต่หะตักสันบอกปูได้ซาแต่ย่าตึมแต่มวยตักให้เลี้ยงพกให้อะไรจำการที่จึงคือเมียนแต่เลี้ยงตักสันในแต่ใบสมาร์ทคลุ้นให้จำแต่เหยียบตังเก่งหยุดนั้นชอบไปมวยตักรวยไปยังก็มาเรียบจำกันหลายเก่งยมคือเหยียบตังเก่งไอ้แนบเซนที่คือเก่งนอกคนนี้จองรังเก่งเคยท่าตักได้หมดนั่นคือเปิดเชื่อแต่จะเหมือนแต่ให้ไอ้ได้ไปเซนนู้คือเมียนโกนไตรสแนบมาซาเชิงเดียดเดียวแต่คือใบเหมือนแต่สแนบกันไหนนี่ฮะนะเจอในเคยเจอนี่คือจิตตะเพียบได้ยังเรียบจำตังเก่งนี่นะบ้านสุดใดเนี่ยแต่ก็คันนี้แล้วยังมาดอโกได้ยังมาเรียบจำตังจมูกจองรังให้เพลียงอะไรติ๊กแล้วยังกับพงแต่เรียบจำเธอมาโหนำไปยำหยุดนั้นมีสักโกบาร์บีคิวจำตะโกยันมีสิ่งเอาชุบมอนบางคนอ่างเปลืองไอ้จังนะเธอไอ้จังนะem mò thế đó giờ tâm đi bạn giặt cá em giờ ngập ngặt đặt bị kê món của cho mò về tình địa khăn này
ធ្វើមកហូបធ្វើអីញ៉ាំជុំគ្នាត្រីសួស្ដីណាស់ទាំងអស់គ្នាដេកខ្វល់ដើមជាក់ហ្នឹងគឺកំដៅអីចោះពូវិញហើយមើលប្រចាំ chef or chef ជាទីសិនតែចាំចូល ដោយសារការប្រយុទ្ធគឺយើងអស់កម្លាំងពេកហើយជាមួយឈៀបរិយាកាសអែមពេកអញ្ចឹងអត់បានថតវីដេអូច្រើនទេឥឡូវគឺដល់ព្រឹកព្រលឹមហើយអញ្ចឹងក៏អត់រងចាំយូរដែរយើងក៏ចាប់ផ្ដើមរៀបចំឲ្យបានដើម្បីចេញដំណើរទៅខាងក្រៅវិញហើយសម្រាប់ផ្លូវទៅខាងក្រៅគឺយើងនៅតែលំបាកដដែលអញ្ចឹងមានតែសូត្រព្យាយាមចេញទៅខាងក្រៅដើម្បីកុំឲ្យដាច់ស្បៀងតាន់ព្រោះយើងក៏អត់បានរៀបចំអាហារសម្រាប់ត្រៀមមួយថ្ងៃទៀតដែរហើយអីដែលពិសេសនោះគឺយើងត្រូវបន្តដំណើរទៅវែងឆ្ងាយទៀតប៉ុន្តែខ្ញុំអត់បានថតវីដេអូច្រើនទេអញ្ចឹងក៏សូមចប់ត្រឹមតែប៉ុណ្្នឹងដែរអញ្ចឹងអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានវីដេអូមួយនេះតាំងពីដើមដល់ចំណុចនេះហើយក៏អត់ទាន់ចប់ដែរអាចមើលវីដេអូបន្តនៅពេលដែលយើងធ្វើដំណើរចេញទៅក្រៅបន្តណា ធ្លាក់ទឹកមួយមើល